ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី28ខែមីនាឆ្នាំ2026ថ្ងៃនេះយើងមកជជែកគ្នាតាក់ទងជាមួយនឹងឈូងសមុទ្រឬក៏ច្រកសមុទ្រហូមូសដែលគេហៅថាអូម៉ង់ដែលបច្ចុប្បន្នកំពុងតែបង្កបញ្ហាច្រើនតាក់ទងជាមួយនឹងវិស័យដឹកជញ្ជូនប្រេងនិងឧស្ម័នធម្មជាតិដែលសុទ្ធតែមានភាពរញ្ជើបរញ្ជួលប្រទេសខ្លះរហូតដល់ថ្នាក់បន្ថយម៉ោងឬក៏បន្ថយថ្ងៃធ្វើការទៀតនោះក៏បន្ថយថ្ងៃរៀនសូត្ររបស់សិស្សសាលាដែរវាមិនជាវិបត្តិលេងទេវាគឺជាវិបត្តិដែលកំពុងតែកក់ក្ដៅមួយដែលកំពុងតែក្ដៅគប់ក្នុងការជជែកគ្នាមានសំណួរជាច្រើនសួរថាសហរដ្ឋអាមេរិកខ្លាំងបកកែខ្លាំងប្រហែលដូចក៏សហរដ្ឋអាមេរិកអត់អាចគ្រប់គ្រងច្រកឈូងសមុទ្រ Hormuz ដែរជាផ្លូវនាវាចរដែលដឹកប្រេងរបស់ពិភពលោករហូតដល់ទៅ20%ណាហើយក៏សហរដ្ឋអាមេរិកអត់អាចគ្រប់គ្រងបានឥឡូវយើងទៅមើលរូបភាពនៃឈូងសមុទ្រនឹងតិចទៅបងប្អូនឃើញច្រកសមុទ្រនឹងនៅខាងភ្ជាប់ដោយព្រំដែនដីគោករបស់អេរ៉ង់យើងនិយាយថាចំណុចទូចណាតាមពិតវាលាតសន្ធឹងច្រើនតែអាចចំណុចទូចយើងមើលទៅឃើញថាច្រកសមុទ្រនឹងមកខាងជាប់ទៅអ៊ីរ៉ាក់មកខាងជាប់ទៅប្រទេសអារ៉ាប់ឬក៏ប្រទេសអូម៉ង់អញ្ចឹងមាន3ហ្នឹងកំពុងតែជាប់គ្នាហើយគៀកគ្នាបើយើងនិយាយអំពីទំហំវាគឺមានត្រឹមតែ33គីឡូទេ33គីឡូណាបើយើងគិតតែព្រឹង33គីឡូបើយើងនិយាយពីសម័យបុរាណប្រហែលជាវាធំល្វឹងល្វើយប៉ុន្តែក្នុងសម័យបច្ចុប្បន្នតើទៅជាមួយនឹង technology ទៅលើអាវុធយុទ្ធភ័ណ្ឌសម័យថ្មីអត់ទលំទលាយទេគឺទូចណាហើយងាយស្រួលក្នុងការវាយប្រហារខ្លាំងមែនទែនអញ្ចឹងអាកន្លែងហ្នឹងគឺជារឿងក្តៅដែលមកខាងទៀតជាប់ដែនដីរបស់អ៊ីរ៉ាក់សូម្បីតែ B21 BM21 ដែលយើងច្រើនលេងស្គាល់ពលរដ្ឋខ្មែរយើងស្គាល់ក៏បាញ់បានដែរនៅកន្លែងឈូងសមុទ្រនឹងព្រោះវាតែ33គីឡូទេពេលបានឃើញរូបភាពអញ្ចឹងវាមិនពិបាកសម្រាប់បងប្អូនសម័យណាថាវាបែបនេះបានជាសហរដ្ឋអាមេរិកមិនមានលទ្ធភាពតែពិតលទ្ធភាពនៃការគ្រប់គ្រងមានប៉ុន្តែការចំណាយនឹងវាច្រើនសូម្បីតែជាប្រទេសហ្នឹងក៏ជាបញ្ហាដែរកន្លងទៅតើតើជាមួយនឹងឈូងសមុទ្រនេះប្រទេសមួយចំនួនដូចជាប្រទេសអារ៉ាប់គេមានគោលបំណងក្នុងការជីកប្រេកឆ្លងកាត់អារ៉ាប់និងអូម៉ង់បងប្អូនឃើញនៅគំនូរព្រួយខាងលើដើម្បីឲ្យនាវាចររបស់ពិភពលោកផ្សេងទៀតដែលដឹកជញ្ជូនប្រេងនៅប្រចាំបូព៌ាហ្នឹងអាចឆ្លងកាត់តាមប្រេងរបស់អារ៉ាប់នឹងបានជាមួយនឹងអូម៉ង់បានប៉ុន្តែគាត់តែកម្រោងហ្នឹងវាត្រូវការពេលវេលាយូរហើយទុនវិនិយោគហ្នឹងក៏វាច្រើនសន្ធឹកផងដែរដែលត្រូវចំណាយតែសម្រាប់នៅក្នុងពេលបច្ចុប្បន្ននេះបើទោះបីមិនទាន់មានការជីកប្រេងក៏គេមានបំពង់ប្រេងបង្ហូរទៅលើដីគោកដែរសម្រាប់អារ៉ាប់សម្រាប់អូម៉ង់នៅប្រទេសមួយចំនួនអញ្ចឹងហើយបាននិយាយថាប្រេងរបស់ពិភពលោកពឹងផ្អែកទៅច្រកសមុទ្រហ្នឹងតែ 20% ទេត្រឹមតែ 20% យើងឃើញភាពសន្សើររបស់ពិភពលោកប៉ុណ្ណឹងតម្លៃប្រេងឡើងខ្លាំងប៉ុណ្ណឹងចុះតម្រាំថានៅថ្ងៃអនាគតប្រចាំបូព៌ាមានបញ្ហាណាប្រចាំបូព៌ាមានបញ្ហាថាតម្លៃប្រេងរបស់ពិភពលោកទៅនៅក្នុងកម្រិតណានឹងហើយបានជាយើងឃើញសហរដ្ឋអាមេរិកយកចិត្តទុកដាក់ខ្លាំងមែនទែនឥឡូវយើងចូលទៅដល់បញ្ហាឆ្ងល់ហេតុអីក៏សហរដ្ឋអាមេរិកមិនព្រមទៅគ្រប់គ្រងច្រកសមុទ្រហូម៉ូសហ្នឹងទៅដើម្បីងាយស្រួលព្រោះខ្លាំងតែប៉ុណ្្នឹងដែរចម្លើយងាយស្រួលទីមួយបើសិនបើសហរដ្ឋអាមេរិកចង់គ្រប់គ្រងច្រកសមុទ្រហ្នឹងគឺចូលដល់សង្គ្រាមរ៉ាំរ៉ៃបងប្អូនឃើញទឹកដីរបស់អ៊ីរ៉ង់ពណ៌លឿងលាតសន្ធឹងធំហ្នឹងសហរដ្ឋអាមេរិកត្រូវតែប្រើកងទ័ពជើងគោកដែលទៅតាមបណ្ដោយសមុទ្រទាំងអស់ហ្នឹងណាជាពិសេសនៅអាចច្រកដែលងាយស្រួលវាយប្រហារច្រកហូម៉ូសហ្នឹងដើម្បីការពារអញ្ចឹងអានឹងទុនចំណាយទៅលើការវិនិយោគទៅលើបញ្ហាសង្គ្រាមរាប់ពាន់លានហើយបច្ចុប្បន្ននេះរដ្ឋមន្ត្រីការពារជាតិរបស់សហរដ្ឋអាមេរិកត្រូវការលុយ200,000 លានដើម្បីយកទៅបន្តសង្គ្រាមនៅតំបន់ច្រកហូម៉ូសស្របពេលដែលសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហ្នឹងកំពុងតែទុនខ្សោយទៅហើយប្រសិនបើសង្គ្រាមនេះកាន់តែកើតឡើងការចំណាយរបស់រដ្ឋាភិបាលនិងបំណុលរបស់រដ្ឋាភិបាលហ្នឹងក៏បន្តទៀតដែរអញ្ចឹងហើយបានជាគេព្យាយាមធ្វើឲ្យសង្គ្រាមហ្នឹងវាឆាប់ចប់វាមិនត្រឹមតែជារឿងលុយដែលអនុម័តទេប៉ុន្តែវាជារឿងសេដ្ឋកិច្ចសហរដ្ឋអាមេរិកទាំងមូលតាមរយៈផ្សារហ៊ុនតាមរយៈប្រាក់ដុល្លាររួមជាមួយនឹងអតិផរណាដែលវាកើនឡើងតាមរយៈការផ្គត់ផ្គង់បច្ចុប្បន្ននេះស្អីក៏ឡើងដែរណាសម្បីតែថង់ប្លាស្ទិកមួយក៏កើនឡើងដែរឥឡូវយើងឃើញដីកម្រិតហ្នឹងហើយអញ្ចឹងបើសិនជាសហរដ្ឋអាមេរិកមិនប្រើជំរឿក្នុងការបើកងទ័ពជើងគោកទេដើម្បីតែគ្រប់គ្រងតំបន់ឆ្នេរលាតសន្ធឹងទាំងអស់ហ្នឹងណាសហរដ្ឋអាមេរិកគឺត្រូវតែគ្រប់គ្រងប្រេកហើយប្រេកហ្នឹងកាលណាបើគ្រប់គ្រងគឺមានផលលំបាកគ្រោះថ្នាក់សម្រាប់ទាហានរបស់សហរដ្ឋអាមេរិកនឹងការចំណាយច្រើនយើងមើលមាត់គេហៅថាទទឹងប្រេកដែលមាននៅកន្លែងច្រកតូចហ្នឹងគឺតែ33គីឡូដែលយើងនិយាយបាន
ចឹងសូម្បីតែមីស៊ីលបាញ់ចេញពីដីគោកសារអារ៉ាមេរិកអត់ទៅគ្រប់គ្រងដីគោកទេអញ្ចឹងដីគោកទាំងអស់ហ្នឹងដែលមានទាហានរបស់អ៊ីរ៉ង់នៅទីហ្នឹងបើសិនតែគេវាយប្រហារគេអត់ចាំបាច់ប្រើអាវុធធ្ងន់ឬក៏អាវុធដែលចាំបាច់ទំនើបខ្លាំងទេអាវុធល្មមគឺបាញ់បាន33គីឡូណាកាលណាវាបាញ់បានវាគ្រោះថ្នាក់ច្រើនទី1ទី2អត់ចាំបាច់ប្រើអាវុធបាញ់ចេញពីដីគោកក៏បានដែរទូកតូចព្រោះទំហំនៃឈូងហ្នឹងឈូងសមុទ្រហ្នឹងឬក៏ច្រកសមុទ្រហ្នឹងទៅ33គីឡូទូចលឿនក៏អាចវាយប្រហារបានដ្រូនក៏អាចវាយប្រហារបានដែរហើយរឿងដែលសំខាន់បំផុតនោះគឺតកតទៅជាមួយនឹងនាវាដែលឆ្លងកាត់នៅច្រកហ្នឹងរាប់រយគ្រឿងនៅក្នុងមួយសប្តាហ៍ជាពិសេសនាវាដឹកប្រេងធំៗដែលធ្វើចលនាយឺតងាយក្នុងការធ្វើងាយនៅក្នុងការវាយប្រហារដោយអាវុធធន់ស្រួលនឹងមិនចំណាយច្រើនបើសិនជាយើងជាអ្នកការពារសហរដ្ឋអាមេរិកជាអ្នកដែលការពារនៅទីនោះតែម្ដងគឺសហរដ្ឋអាមេរិកគឺចាប់ផ្ដើមចំណាយច្រើនពិសេសថែមទៀតហ្នឹងគឺអាយុជីវិតទាហានរបស់សហរដ្ឋអាមេរិកតែម្ដងដែលប្រជាជនសហរដ្ឋអាមេរិកក៏អត់កំពុងតែអត់គាំទ្រនៅគោលនយោបាយរបស់លោកណាត្រាំកាលណាបើសិនជាគ្រប់គ្រងមានតែធ្វើជើងនៅទីតាំងមួយឬក៏ចល័តនៅទីតាំងទាំងអស់ហ្នឹងកាលណាបើចល័តនៅក្នុងទីតាំងទាំងអស់ហ្នឹងងាយស្រួលនឹងផ្ដល់លទ្ធភាពក្នុងការវាយប្រហារនៅក្នុងសម័យទំនើបដែលអាចនឹងបាត់បង់អាយុជីវិតទាហានរបស់សហរដ្ឋអញ្ចឹងជាហេតុដែលសហរដ្ឋអាមេរិកមិនមានជំរើសមិនមានលទ្ធភាពក្នុងការទៅគ្រប់គ្រងទីមួយមិនចង់ចំណាយលុយច្រើនមិនចង់ឲ្យខ្លាយទៅជាសង្គ្រាមរ៉ាំរ៉ៃដែលនឹងទាញសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនឹងបន្តទៅទៀតណាព្រោះសហរដ្ឋអាមេរិកគ្រាន់តែចង់ឲ្យអ៊ីរ៉ង់នេះចោះចាញ់ឲ្យព្រមទៅលើកិច្ចព្រមព្រៀងហើយសម្រាប់អ៊ីរ៉ង់នេះកំពុងតែលេងយុទ្ធសាស្ត្រធ្វើយ៉ាងម៉េចឲ្យសហរដ្ឋអាមេរិកដកទ័ពចេញដោយខ្លួនឯងពីព្រោះអត់មានលទ្ធភាពឈ្នះអាមេរិកទេតែលទ្ធភាពធ្វើឲ្យសហរដ្ឋអាមេរិកចំណាយច្រើនចាយច្រើនជាពិសេសគឺនយោបាយសង្គមស៊ីវិលនៅក្នុងសហរដ្ឋអាមេរិកនឹងធ្វើឲ្យមានសម្ពាធនយោបាយទៅលើរដ្ឋាភិបាលហ្នឹងគឺជាអ្វីដែលអ៊ីរ៉ង់គាត់ចង់បានរាល់ថ្ងៃនេះសហរដ្ឋអាមេរិកគាត់គ្រាន់តែល្បាតពេលដែលនាវាដឹកប្រេងមួយចំនួនសំខាន់ឬក៏ជានាវាដឹកឧស្ម័នធម្មជាតិ LNG សំខាន់របស់សហរដ្ឋអាមេរិកឬក៏របស់សម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកគាត់ចេញល្បាតការពារការចេញល្បាតការពារគឺបើកនាវាចម្បាំងបើកនាវាឈ្មោះថា destroyer ហើយអមដំណើរដល់ escort ហ្នឹងក្នុងការការពារនាវាដឹកប្រេងទាំងអស់ហ្នឹងមានបច្ចេកវិទ្យាក្នុងការការពារប្រហាររបស់អ៊ីរ៉ង់ផងដែរសម្រាប់ប្រេងរបស់ក្រុមហ៊ុនដទៃប្រេងរបស់ប្រទេសដទៃក៏កំពុងតែស្ថិតនៅក្នុងភាពតានតឹងណាហើយយើងឃើញសហរដ្ឋអាមេរិកប្រកាសឲ្យអ៊ីរ៉ង់នឹងបើកច្រកហើយសម្រាប់អ៊ីរ៉ង់ក៏ប្រកាសថាបើកច្រកសម្រាប់នាវារបស់ឥណ្ឌានាវារបស់ចិននឹងមានប្រកាសការទាមទារឲ្យមានការជួញដូរគ្រាន់តែការប្រកាសណាជាការមិនមែនជាផ្លូវការទេហើយសម្រាប់អ្នកមួយចំនួនក៏គេធ្វើមួយចំនួនក៏ធ្វើតែចិនគេធ្វើជួញដូរជាមួយនឹងអ៊ីរ៉ង់ប្រើប្រាស់លុយយន់ឬក៏ប្រើប្រាស់តំណែងនឹងឯងសម្រាប់ការជួញដូរប្រេងជាមួយនឹងយន់នេះគឺជារឿងរ៉ាវដែលយើងអាចមើលឃើញបានថាហេតុអីក៏សហរដ្ឋអាមេរិកមិនមានលទ្ធភាពក្នុងការគ្រប់គ្រងលទ្ធភាពនេះវាចាចេញពីការចំណាយច្រើនសង្គ្រាមដែលចំណាយច្រើននាំទៅខាតបង់ហើយមិនមានផលច្រើនមិនមែនចេះតែធ្វើបានតាមការនឹកចង់របស់ថ្នាក់ដឹកនាំឬក៏មេដឹកនាំរបស់សហរដ្ឋអាមេរិកពីព្រោះវាមានសម្ពាធនៅពីខាងក្រោយផងដែរបងប្អូនដែលកំពុងតាមដានតម្លៃប្រេងតម្លៃមាសនៅពេលដែលច្រកសមុទ្រមួយហ្នឹងបើកដំណើរការមកវិញមិនចាំបាច់និយាយដល់ការបញ្ចប់ណាបើដំណើរការឡើងវិញមិនថាសហរដ្ឋអាមេរិកគាត់ដកខ្លួនឬក៏សហរដ្ឋអាមេរិកគាត់ឈប់បំបត្តិឬក៏ដោយសារតែអ៊ីរ៉ង់មានកិច្ចព្រមព្រៀងឬក៏បទឈប់បាញ់យើងនឹងឃើញតម្លៃប្រេងតម្លៃមាសនិងតម្លៃផ្សារហ៊ុនរបស់ពិភពលោកមានការប្រែប្រួលនិងស្ទុះធ្នើបឡើងវិញឥឡូវយើងកំពុងតែតាមដានយ៉ាងល្អិតឬក៏ជិតស្និទ្ធចំពោះបញ្ហានៃច្រកសមុទ្រ Hormuz នេះអ្វីដែលយើងអាចធ្វើទៅបានបច្ចុប្បន្នតាមដានបងប្អូនឥឡូវមិនធម្មតាតាមដានរឿងតម្លៃនៃ commodity របស់ពិភពលោកទេសូម្បីតែប្រេងឥន្ធនៈរបស់យើងក៏ជាកង្វល់របស់ប្រជាជនដែររាល់ព័ត៌មានដែលគឺជំរាបជូនគ្រាន់តែជាតថៈឬក៏ចំណេះដឹងមួយជ្រុងទេមិនបង្ហាញថាវាត្រូវឬក៏វាខុសទេវាអាស្រ័យទៅលើការពិនិត្យវិจัยនិងការផ្ដល់យោបល់បន្ថែមមកវិញពីព្រោះអ្វីដែលខ្ញុំនិយាយទៅតាមចំណេះដឹងនិងតថៈដែលខ្ញុំបានឃើញសូមអរគុណសូមជម្រាបលា